ណែពូម្នាក់ងាគេថាចាយមានរឿងហួសចិត្តមកទៀតទៅណាសម្បីតែចាយក៏ហួសចិត្តណាស់ណាដែរបើថាចាយបានឃើញ Lord ចេញ skin ថ្មីមកមួយទៀតតែរបៀបថា Lord skin 2ប៉ុន្តែផូវា skin 0អីចឹងណាដូចជាពូម្នាក់ឯងបានដឹងចឹងថារយៈពេលថ្មីថ្មីហ្នឹងណា Lord បានចេញនៅ skin Madara ឥឡូវទីទៀតដែរ Lord ធ្វើការចេញ skin ស្អីគេនេះទៀតទៅទៀតតែបើតាមចាយមើលគេថា Lord ហ្នឹងមានរូបរាងស្តៀងទៅនឹងបាម៉ុនបាម៉ុន skin collector ប៉ុន្តែបើថាពណ៌សវលវិញអត់ដូចទេពណ៌សវលវិញដូចទៅនឹង skin epic របស់ Mati ប៉ុន្តែមានអីគឺថា Lord ហ្នឹងឡើងកាចហ្មងណានិយាយមែនណាកាចជាង Madara Madara មើលទៅរៀង slow slow អត់សូវកាចប្រហែលទេណាមួយ Madara មិនសូវជាធំណាស់ណាដែរតែពេល Lord នេះឡើងធំហើយមើលទៅឡើងកាចឡើងអំណាចហ្មងប៉ុន្តែនៅពេលដែល Mobile Legends ចេញ skin ឲ្យ Lord គេថាយើងស្រួលយើងមិនបាច់ចាំទិញមិនបាច់ចាំអីទេគ្រាន់តែថាដូរ map ដូរអីទៅយើងអាចលេងបានហើយដូចជាការដែលគេចេញនៅ skin Madara ដំបូងអញ្ចឹងណា skin Lord ហ្នឹងចាយស្មានតែងាប់ហើយគេដាក់ឲ្យចាប់អស់4ដល់ K អីទៀតទេតាខំតែភ័យតែមានអាណាដាក់មកគ្រាន់តែដូរ map លែងកើតប៉ុន្តែបើសម្រាប់ចាយចាយគិតថាការថែម skin Lord ថែមអីហ្នឹងវាល្អព្រោះថាមើលទៅមានអារម្មណ៍ថាជួនកាលលេងតែតែវាយទៅ Lord តែតែអត់សប្បាយទេដូរតែ hero ដូរតែ skin ហ្នឹងតែបើសរុបទាំងអស់មកគឺថា Lord មាន skin 3ឯងគឺថា skin classic skin Madara ហើយនិងបាម៉ុន Uncle បាម៉ុន Uncle មានឈ្មោះថាពូរបស់បាម៉ុនងាប់ហើយពូបាម៉ុនមែនតាចឹងបានដូចបាម៉ុន។